ក្តៅក្តៅកម្ពុជារកឃើញចំនួនអ្នកឆ្លងថ្មី 17 នាក់និងអ្នកជាសះស្បើយ 3 នាក់ អស់លោកអ្នកនាងនិងប្រិយមិត្តដែរតែងតែតាមដាននៅព័ត៌មានទាក់ទងទៅនឹងបច្ចុប្បន្នភាពនៃជំងឺកូវីដ-19ដែលក្នុងប្រទេសកម្ពុជាជាទីមេត្រីនៅពេលនេះផងដែរអ្នកខ្ញុំសូមនាំជើកនៅព័ត៌មានដែលទាក់ទងទៅនឹងជំងឺកូវីដ-19សម្រាប់ថ្ងៃទី 20 ខែកុម្ភៈឆ្នាំ 2021ដែលមានករណីវិជ្ជមានវីរុសកូវីដ-19ថ្មីចំនួន 17នាក់និងមានអ្នកជាសះស្បើយចំនួន 3នាក់ យោងទៅតាមផេកផ្លូវការរបស់ក្រសួងសុខាភិបាលសេចក្តីជូនព័ត៌មានរបស់ក្រសួនសុខាភិបាលស្តីពីករណីវិជ្ជមានវីរុសកូវីដ-19ថ្មី 17នាក់និងមានករណីជាសះស្បើយចំនួន 3នាក់នៅថ្ងៃទី 20 ខែកុម្ភៈឆ្នាំ 2021ដែលកត់ត្រឹមម៉ោង 7:00 នាទីព្រឹកនៃថ្ងៃទី 26 ខែកុម្ភៈឆ្នាំ 2021មានដូចខាងក្រោម ទី1សម្រាប់អ្នកធ្វើដំណើរចូលមកកម្ពុជានិងអ្នកឆ្លងបន្តនៅក្នុងប្រទេសមានអ្នកឆ្លងថ្មីចំនួន1នាក់ទី2គឺពលករធ្វើដំណើរមកពីប្រទេសថៃមានអ្នកឆ្លងថ្មីចំនួន1នាក់និងព្រឹត្តិការណ៍សហគមន៍ 20កុម្ភៈគឺមានអ្នកឆ្លងថ្មីដល់ទៅ15នាក់ដែលសរុបទាំងអស់គឺ17នាក់សម្រាប់អ្នកឆ្លងថ្មី ករណីវិជ្ជមានវីរុសកូវីដ-19ថ្មីចំនួន1នាក់ដែលជាអ្នកដំណើរចូលមកកម្ពុជាមិនមែនជាពលករធ្វើដំណើរមកពីប្រទេសថៃគឺជាជនជាតិឆែកដែលមានអាយុ 43 ឆ្នាំមានអាស័យដ្ឋានស្នាក់នៅស្ថានទូតសាធារណរដ្ឋឆែកដែលជាអ្នកធ្វើដំណើរមកពីសហរដ្ឋឆែកធ្វើដំណើរតាមជើងហោះហើរពីប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី 7ខែកុម្ភៈឆ្នាំ 2021ចំពោះករណីវិជ្ជមានឆ្លង15នាក់ដែលពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈគឺជាជនជាតិចិនទាំងអស់ដែលមានអាស័យដ្ឋានស្នាក់នៅរាជធានីភ្នំពេញក្នុងនោះគឺមានអាយុចាប់ពីចន្លោះអាយុ21ឆ្នាំដល់អាយុ41ឆ្នាំ ដែលភាគច្រើនគឺជាស្ត្រីនិងបុរសចាស់គឺមានចំនួនតែ2នាក់នោះទេក្នុងចំណោមជនជាតិចិនទាំង15នាក់នោះ ករណីវិជ្ជមានកូវីដថ្មី1នាក់ដែលជាពលករធ្វើដំណើរមកពីប្រទេសថៃគឺជាបុរសជនជាតិខ្មែរដែលមានអាយុ 47 ឆ្នាំមានអាស័យដ្ឋានស្នាក់នៅជាឃុំវត្តអង្គត្បូងស្រុកបន្ទាយមាសខេត្តកំពតដែលធ្វើដំណើរមកពីប្រទេសថៃមកដល់កម្ពុជានៅថ្ងៃទី 18 ខែកុម្ភៈឆ្នាំ 2021 ចំពោះករណីជាសះស្បើយមានសរុប 3 នាក់ចា ដែល 2 នាក់គឺជាអ្នកដំណើរចូលមកកម្ពុជាមិនមែនជាពលករធ្វើដំណើរមកពីប្រទេសថៃនិងម្នាក់ទៀតគឺជាពលករធ្វើដំណើរមកពីប្រទេសថៃ ចំពោះសេចក្តីអំពាវនាវពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍20កុម្ភៈដើម្បីទប់ស្កាត់ការចម្លងបន្តនៅវីរុសកូវីដ-19នៅក្នុងសហគមន៍ទ្រង់ទ្រៃធំការចូលរួមរបស់បងប្អូនប្រជាពលរដ្ឋក្នុងការអនុវត្តវិធានការការពារខ្លួនបានខ្ជាប់ខ្ជួនតាមការណែនាំរបស់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយរដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានថ្លែងនៅក្នុងសន្និសីទសារព័ត៌មាននៅថ្ងៃទី 20 កុម្ភៈឆ
ដល់ប្រជាពលរដ្ឋទូទៅសូមអនុវត្តវិធានការសុខភាពសុខាភិបាលដូចខាងក្រោម3ចាគឺ3ការពារដែលមានដូចជាពាក់ម៉ាស់លាងដៃញឹកញាប់និងរក្សាគម្លាតសុវត្ថិភាពបុគ្គលពី1ម៉ែត្រកន្លះឡើងទៅ3កុំគឺកុំនៅកន្លែងដែលមានមនុស្សកកកុញច្រើនកុំទៅកន្លែងដែលបិទជិតឈឹងមិនមានខ្យល់អាកាសចេញចូលនិងប្រើម៉ាស៊ីនត្រជាក់ច្រើនពេកនិងកុំប៉ះពាល់គ្នាកុំចាប់ដៃគ្នាកុំគៀកស្មាគ្នាកុំអោបគ្នានៅពេលជួបគ្នាការធ្វើកិរិយាកិច្ចដោយសំពះគ្នាងក់ក្បាលឬក្រវីដៃជាដើមត្រូវចូលរួមធ្វើចិត្តលិខិតឲ្យបានត្រឹមត្រូវនឹងគ្រប់ចំនួន14ថ្ងៃតាមការណែនាំរបស់ក្រសួងសុខាភិបាលសម្រាប់អ្នកដែលសង្ស័យឬក៏អ្នកដែលបានប៉ះពាល់ដោយផ្ទាល់ឬដោយប្រយោលជាមួយនឹងបុគ្គលដែលបានរកឃើញថាវិជ្ជមានវីរុស COVID-19 ការធ្វើចិត្តលិខិតនេះគឺត្រូវធ្វើនៅតាមគេហដ្ឋានរៀងៗខ្លួនរីឯបុគ្គលដែលមិនមានលទ្ធភាពធ្វើចិត្តលិខិតនៅផ្ទះរបស់ខ្លួនអញ្ញាធរថ្នាក់ក្រោមជាតិមានភារកិច្ចក្នុងការគ្រប់គ្រងតាមដានអនុវត្តនិងចាត់ចែងទីកន្លែងសម្រាប់ធ្វើចិត្តលិខិតនេះ
ចាចឹងសម្រាប់ព័ត៌មានសង្ខេបតាក់ទងទៅនឹងចាបច្ចុប្បន្នភាពនៃជំងឺ Covid 19នេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះលោកអ្នកអាចតាមដានចាព័ត៌មានលម្អិតនៅតាម Page ផ្លូវការរបស់ក្រសួងសុខាភិបាលអ្វីដែលសំខាន់គឺសូមបងប្អូនកុំភ្លេចចូលរួមទាំងអស់គ្នាថែរក្សាអនាម័យនិងគម្លាតសុវត្ថិភាពបើសិនជាមានការសង្ស័យឬក៏មានការប៉ះពាល់ជាមួយនឹងបុគ្គលដែលមានវីរុស Covid 19ចាសូមដាក់ខ្លួនឯងនៅដឡៃធ្វើចិត្តតិសៈនៅផ្ទះឬក៏ចានៅតាមចាទីកន្លែងដែលក្រសួងសុខាភិបាលបានរៀបចំជូននៅក្នុងពេលនេះផងដែរនឹងខ្ញុំសូមអរគុណសូមជម្រាបលា